ក្នុងអត្រាកំណើនប្រជាជនយ៉ាងឆាប់រហ័សចាប់តាំងពីឆ្នាំ1970ដែលពិភពលោកមានប្រជាជនសរុបប្រមាណ 7,000 លាននាក់នាពេលបច្ចុប្បន្នអត្រាកំណើនដ៏ច្រើនបែបនេះបានធ្វើឲ្យតម្រូវការចំណីអាហារត្រីសាច់ដែលមនុស្សបរិភោគប្រចាំថ្ងៃបានកើនឡើងយ៉ាងខ្លាំងក្នុងមួយឆ្នាំមួយឆ្នាំតួយ៉ាងដូចជាតម្រូវការសាច់ជ្រូកជាដើមបើយោងតាមគេហទំព័ររបស់អង្គការ Animal Disease របស់ចក្រភពអង់គ្លេសបានឲ្យដឹងថានៅចុងឆ្នាំ2012ជ្រូកប្រមាណ 1,250 លានក្បាលស្មើនឹងប្រមាណ100លានតោនត្រូវបានគេសម្លៃយកសាច់បរិភោគនិងសែនព្រេនក្នុងពិធីបុណ្យផ្សេងៗដោយក្នុងនោះប្រទេសចិនចូលចំណាត់ថ្នាក់ទី1ខាងបរិភោគសាច់ជ្រូកច្រើនជាងគេពលគឺ 60% នៃជ្រូកដែលត្រូវបានគេសម្លៃនៅទូទាំងពិភពលោកតែផ្ទុយទៅវិញបណ្ដាប្រទេសនិងសហគមន៍អ៊ីស្លាមដែលមានចំនួនប្រជាជនជិត 2,000 លាននាក់នៅទូទាំងពិភពលោកពួកគេមិនបានប៉ះពាល់នឹងបរិភោគសាច់ជ្រូកដូចជាប្រទេសចិននោះឡើយដោយសារតែកត្តានៃមូលហេតុការហាមឃាត់នៅក្នុងសាសនារបស់ពួកគេត្រង់ចំណុចនេះមានសំណួរពាក់ព័ន្ធជាច្រើនត្រូវបានគេលើកឡើងថាហេតុអ្វីបានជាច្បាប់សាសនាអ៊ីស្លាមដាក់បំរាមមិនឲ្យសាសនិករបស់ខ្លួនបរិភោគសាច់ជ្រូកដើម្បីឆ្លើយនឹងសំណួរខាងលើមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាក្នុងសប្តាហ៍នេះនឹងនាំទស្សនិកជនទៅទស្សនាស្វែងយល់បទអធិប្បាយស្តីអំពីមូលហេតុនៃបំរាមការបរិភោគសាច់ជ្រូកសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមក្នុងច្បាប់សាសនាអ៊ីស្លាមក្រៅពីការដាក់បំរាមមិនឲ្យសាសនិករបស់ខ្លួនបរិភោគប្រភេទសត្វអសិរពិសនិងសត្វអាស៊ីសាច់ជាអាហារដូចជាខ្លាតោក្រពើជាដើមនោះសាសនាអ៊ីស្លាមក៏បានហាមឃាត់ផងដែរមិនឲ្យសាសនិករបស់ខ្លួនបរិភោគសាច់ជ្រូកដែលនៅក្នុងគម្ពីរអល់កូរ៉ាននូលការីមក្នុងជំពូកទី5ឃ្លាទី3ព្រះអល់ឡោះបានមានបន្ទូលថាហ៊ុរីមតអាឡៃគុមុលបៃតាវឌ្ឌមវលហ្មុលខិនស៊ីរវម៉ាអ៊ូហ៊ីលលីហ្គៃរីឡាហ៊ីប៊ីវលមុនខនិកាមានន័យជាភាសាខ្មែរថាអល់ឡោះបានហាមឃាត់ចំពោះអ្នកពលគឺការបរិភោគសត្វស្លាប់ឈាមសាច់ជ្រូកនិងសត្វដែលត្រូវបានគេសម្លាប់ដើម្បីបូជាព្រះក្រៅពីអល់ឡោះរីឯពាក់ព័ន្ធជាមួយនឹងហេតុផលបែបវិទ្យាសាស្ត្រអ្នកកាន់សាសនាអ៊ីស្លាមចំនួនមុនមិនទាន់បានដឹងច្បាស់អំពីបញ្ហាដែលកើតមានសម្រាប់សុខភាពកើតចេញមកពីការបរិភោគសាច់ជ្រូកនោះឡើយពលគឺពួកគេគ្រាន់តែដឹងថាជ្រូកជាប្រភេទសត្វកខ្វក់និងត្រូវបានច្បាប់សាសនាដែលពួកគេមានជំនឿនិងគ្រប់ប្រតិបត្តិហាមឃាត់មិនឲ្យបរិភោគតែប៉ុណ្ណោះទើបតែប្រមាណទសវត្សរ៍ថ្មីៗនេះនៅពេលដែលបច្ចេកវិទ្យាមានការរីកចម្រើនបន្តបន្ទាប់អ្នកវិទ្យាសាស្ត្រនិងវិជ្ជបណ្ឌិតបានស្រាវជ្រាវជាមួយនឹងការរកឃើញនៅលទ្ធផលជាច្រើនកន្លងមកដូចជាតាមការលើកឡើងរបស់វិជ្ជបណ្ឌិតជំនាញផ្នែកចំណីអាហារលោកទ័រចော့ហ្សិកបានបញ្ជាក់នៅក្នុងគេហទំព័ររបស់លោកឲ្យដឹងថាជ្រូកមិនត្រឹមតែជាប្រភេទសត្វដែលចូលចិត្តរស់នៅក្នុងមជ្ឈដ្ឋានកខ្វក់ប៉ុណ្ណោះនោះទេតែវាក៏ជាប្រភេទសត្វដែលសម្បូរទៅដោយមេរោគនិងមានលទ្ធភាពខ្ពស់ក្នុងការបង្កជំងឺដល់អ្នកដែលចូលចិត្តបរិភោគវាព្រោះនៅក្នុងសរីរាង្គនិងសាច់របស់ជ្រូកផ្ទុកទៅដោយពងពពួកសត្វអិតព្រូននិងពិសេសតេញ៉ានៅពេលមនុស្សបរិភោគសាច់ជ្រូកដែលផ្ទុកទៅដោយពងសត្វអិតព្រូននិងតេញ៉ាពងនៃសត្វអិតទាំងនេះបន្តពីបានចូលទៅដល់ក្នុងខ្លួនប្រាណរបស់មនុស្សវានឹងចាប់ផ្ដើមញាស់បន្តពីពងនិងនៅពេលដែលបរិមាណនៃពពួកសត្វអិតទាំងនេះកាន់តែមានច្រើនឡើងច្រើនឡើងនៅក្នុងខ្លួនរបស់មនុស្សមានន័យថាអត្រានៃគ្រោះថ្នាក់ក៏មានច្រើនផងដែរព្រោះវាមិននៅស្ងៀមសងំនៅក្នុងពោះវៀនរបស់មនុស្សមួយកន្លែងនោះទេវានឹងធ្វើដំណើរជ្រៀតចូលគ្រប់សរីរាង្គរបស់មនុស្សដូចជាវានឹងអាចជ្រៀតចូលទៅដល់ក្នុងខួរក្បាលដែលធ្វើឲ្យមនុស្សមានបញ្ហាប្រព័ន្ធប្រសាទបាត់បង់ការចងចាំខូចការបញ្ជានៃសរសៃសំឡេងនិងអាចជ្រៀតចូលទៅដល់ក្នុងបេះដូងដែលនឹងអាចធ្វើឲ្យមនុស្សគាំងបេះដូងស្លាប់បានរីមយ៉ាងទៀតជ្រូកក៏ជាប្រភេទសត្វដែលផ្ទុកទៅដោយជាតិខ្លាញ់ហួសកំណត់ជាហេតុបណ្ដាលឲ្យអ្នកដែលបរិភោគប្រឈមនឹងហានិភ័យខ្ពស់នៅការកើតជំងឺលើឈាមនិងលើជាតិខ្លាញ់ផងដែរនឹងចុងក្រោយតាមលទ្ធផលបង្ហាញរបស់មជ្ឈមណ្ឌល The Center of Disease Control and Prevention នៅសហរដ្ឋអាមេរិកបានដឹងថាចំណុចដែលគួរឲ្យព្រួយបារម្ភនៅមានគ្រោះថ្នាក់បំផុតដល់សុខភាពសម្រាប់អ្នកដែលប៉ះពាល់នឹងចូលចិត្តបរិភោគសាច់ជ្រូកនោះគឺការប្រឈមនឹងការកើតជំងឺផ្ដាសាយជ្រូកដែលកន្លងមកប្រហែលឆ្នាំថ្មីៗនេះវាបានសម្លាប់មនុស្សយ៉ាងច្រើនរួចបង្ហាញនៅទូទាំងពិភពលោកដូចជានៅក្នុងប្រទេសចិនថៃជប៉ុននិងប្រទេសកូរ៉េជាដើម។